ផុតហើយបត់ក្រោមទៅជាឆ្វេងឆោពីគីបូរ៉ាមានកណ្ដាលផ្លូវនៅក្នុងទឹកទី1គោលដៃតាមទៅចូលឆ្វេងមកវិញជាញឹមជាគ្នារៀងតែញឹមកាសេរៀងនៃឆ្លោះទៅមុខគ្នាបានជ្រើសរើសឈឺតែទៅហើយជាក្រោមក្រោមលោករៀបក៏សល់ជួឲ្យផោyou
ាប់បាទឲ្យលោកចិត្តប្រេប្រេចាញ់ឯងចាញ់ជិះរត់អូប្រេលោកចិត្តបើអត់សឹកចាំចាញ់ញៀងលោកចិត្តសឹកចាំចាញ់ញៀងតែចាញ់រួចគេបរាចាប់ជើងរបស់ចាញ់ចូលគៀវៃគប់អោនបុតលោកចិត្តគេអត់ចុកទៅហើយបាត់ពត់ពួកយើងក៏បាត់ពត់ពួកទៅវិញទៅមកតាមវាយត្រង់
ល់កឆ្វេងល្អណាស់ឆ្វេងល្អណាស់ដាក់ឡងចិនត្រីលោយក្រោយតែរក្សាកម្រិតល្មមបលេងអាវុធជាមួយគ្នាទៅវិញទៅមកឆ្វេងចាច់ទៅឆ្វេងមកវិញកេងផុតកេងផុតឆ្វេងស្នាមមកវិញកេងផុតដែរបាក់ជើងកូនទៅលើដៃទៅវិញកោះមកក្រៅវិញចង់ចាត់ខ្លួនហើយដាក់ត្រាពីដៃមកបូរ៉ាWhat's that?